លទ្ធផលផ្លូវការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017ខេត្តបាត់ដំបងឃុំកន្ទឺ1មានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសំឡេងឆ្នោតចំនួន1368ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសំឡេងឆ្នោតចំនួន892ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសំឡេងឆ្នោតចំនួន111ពុំទទួលបានអាសនៈគណៈបកហ៊ុនស៊ិនប៉ិចទទួលបានសំឡេងឆ្នោតចំនួន82ពុំទទួលបានអាសនៈឃុំកន្ទឺ2មានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសំឡេងឆ្នោតចំនួន2012ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសំឡេងឆ្នោតចំនួន892ទទួលបានអាសនៈចំនួន1ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសំឡេងឆ្នោតចំនួន125ពុំទទួលបានអាសនៈគណៈបកប្រជាធិបតេយ្យមូលដ្ឋានទទួលបានសំឡេងឆ្នោតចំនួន44ពុំទទួលបានអាសនៈឃុំបាយដំរំមានអាសនៈចំនួន7មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសំឡេងឆ្នោតចំនួន1693ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសំឡេងឆ្នោតចំនួន1623ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសំឡេងឆ្នោតចំនួន191មិនទទួលបានអាសនៈគណៈបកហ្វុនស៊ិនប៉ិចទទួលបានសំឡេងឆ្នោតចំនួន97ពុំទទួលបានអាសនៈឃុំឈើទាលមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសំឡេងឆ្នោតចំនួន3821ទទួលបានអាសនៈចំនួន6ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសំឡេងឆ្នោត3242ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសំឡេងឆ្នោតចំនួន514ពុំទទួលបានអាសនៈគណៈបកហ៊ុនស៊ិនប៉ិចទទួលបានសំឡេងឆ្នោតចំនួន229ពុំទទួលបានអាសនៈឃុំចែងមានជ័យមានអាសនៈចំនួន7មានគណៈបកនយោបាយចូលរួមចំនួន3គណៈបកប្រជាជនកម្ពុជាទទួលបានសំឡេងឆ្នោតចំនួន1716ទទួលបានអាសនៈចំនួន4
ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1536ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន220ពុំទទួលបានអាសនៈឃុំភ្នំសំពៅមានចំនួនអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន4163ទទួលបានអាសនៈចំនួន6ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន2460ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន400ពុំទទួលបានអាសនៈគណៈបកខ្មែររួបរួមជាតិទទួលបានសម្លេងឆ្នោតចំនួន204ពុំទទួលបានអាសនៈឃុំសឹងមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាសំតោគណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន3309ទទួលបានអាសនៈចំនួន6ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន2766ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោត430ពុំទទួលបានអាសនៈគណៈបកហ៊ុនស៊ិនប៉ិចទទួលបានអាសនៈចំនួន307ពុំទទួលបានអាសនៈឃុំតាក្រៀមមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន3គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន4743ទទួលបានអាសនៈចំនួន6ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន4064ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន404ពុំទទួលបានអាសនៈឃុំតាពូមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន2713ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន2108ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន248ពុំទទួលបានអាសនៈគណៈបកហ៊ុនស៊ិនប៉ិចទទួលបានសម្លេងឆ្នោតចំនួន150ពុំទទួលបានអាសនៈឃុំតាម៉ឺនមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន2000
538ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាប្រធាននិងជាមេឃុំគណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន2402ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាជំទប់ទី1គណៈបកហ្វុនស៊ិនប៉ិចទទួលបានសម្លេងឆ្នោតចំនួន468ទទួលបានអាសនៈចំនួន1ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន256ពុំទទួលបានអាសនៈគណៈបកខ្មែររួបរួមជាតិទទួលបានសម្លេងឆ្នោតចំនួន110ពុំទទួលបានអាសនៈឃុំអូតាគីមាន11អាសនៈមានគណៈបកនយោបាយចូលរួមចំនួន5គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន3295ទទួលបានអាសនៈចំនួន6ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន2767ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន350ពុំទទួលបានអាសនៈគណៈបកហ្វុនស៊ិនប៉ិចទទួលបានសម្លេងឆ្នោត274ពុំទទួលបានអាសនៈគណៈបកខ្មែររួបរួមជាតិទទួលបានសម្លេងឆ្នោតចំនួន125ពុំទទួលបានអាសនៈឃុំជ្រៃមាន9អាសនៈមានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន3429ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន2735ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន315ពុំទទួលបានអាសនៈគណៈបកហ្វុនស៊ិនប៉ិចទទួលបានសម្លេងឆ្នោតចំនួន253ពុំទទួលបានអាសនៈឃុំអន្លង់រុនមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន973ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន733ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកហ្វុនស៊ិនប៉ិចទទួលបានសម្លេងឆ្នោតចំនួន64ពុំទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន50ពុំទទួលបានអាសនៈឃុំជ្រោយស្ដៅមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន6គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1453ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1434
ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាជំទប់ទី2គណៈបកហ៊ុនស៊ិនប៉ិចទទួលបានសម្លេងឆ្នោតចំនួន200ពុំទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន163ពុំទទួលបានអាសនៈគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន24ពុំទទួលបានអាសនៈគណៈបកខ្មែររួបរួមជាតិទទួលបានសម្លេងឆ្នោតចំនួន23ពុំទទួលបានអាសនៈឃុំបង្ព្រីងមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1684ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1673ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាជំទប់ទី2គណៈបកហ្វុនស៊ិនប៉ិចទទួលបានសម្លេងឆ្នោតចំនួន204ពុំទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន55ពុំទទួលបានអាសនៈឃុំគោកឃុំមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន2087ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន2019ទទួលបានអាសនៈចំនួន4ទទួលបានជាតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន223ពុំទទួលបានអាសនៈគណៈបកហ៊ុនស៊ីពេជ្រទទួលបានសម្លេងឆ្នោត148ពុំទទួលបានអាសនៈឃុំបនសាយត្រែងមានចំនួន9អាសនៈមានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1709ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1628ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន186ពុំទទួលបានអាសនៈគណៈបកហ៊ុនស៊ិនប៉ិចទទួលបានសម្លេងឆ្នោត133ពុំទទួលបានអាសនៈឃុំរូងជ្រៃមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1783ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1632ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាជំទប់ទី2គណៈបកហ្វុនស៊ីពេជ្រទទួលបានសម្លេងឆ្នោតចំនួន350ពុំទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន
109ពុំទទួលបានអាសនៈសង្កាត់ទួលតាឯកមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកសង្គ្រោះជាតិទទួលបានតំណែងឆ្នោតចំនួន4067ទទួលបានអាសនៈចំនួន6ទទួលបានតំណែងជាប្រធានជាចៅសង្កាត់និងជាចៅសង្កាត់រងទី1គណៈបកប្រជាជនកម្ពុជាទទួលបានតំណែងឆ្នោតចំនួន3377ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាចៅសង្កាត់រងទី2គណៈបកសម្ព័ន្ធ13ប្រជាធិបតេយ្យទទួលបានតំណែងឆ្នោតចំនួន215ពុំទទួលបានអាសនៈគណៈបកហ្វុនស៊ិនប៉ិចទទួលបានតំណែងឆ្នោតចំនួន90ពុំទទួលបានអាសនៈគណៈបកខ្មែររួបរួមជាតិទទួលបានតំណែងឆ្នោតចំនួន57ពុំទទួលបានអាសនៈសង្កាត់ព្រែកព្រះស្ដេចមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន6គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន4271ទទួលបានអាសនៈចំនួន6ទទួលបានតំណែងជាប្រធានជាចៅសង្កាត់ជាចៅសង្កាត់រងទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន3091ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាចៅសង្កាត់រងទី2គណៈបកដើម្បីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោត201ទទួលពុំទទួលបានអាសនៈគណៈបកហ្វុនស៊ិនប៉ិចទទួលបានសម្លេងឆ្នោតចំនួន100ពុំទទួលបានអាសនៈគណៈបកអំណាចខ្មែរទទួលបានសម្លេងឆ្នោតចំនួន48ពុំទទួលបានអាសនៈគណៈបកខ្មែររួបរួមជាតិទទួលបានសម្លេងឆ្នោតចំនួន30ពុំទទួលបានអាសនៈសង្កាត់រតនៈមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន3931ទទួលបានអាសនៈចំនួន6ទទួលបានតំណែងជាប្រធានជាចៅសង្កាត់និងជាចៅសង្កាត់រងទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន3656ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាចៅសង្កាត់រងទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន236ពុំទទួលបានអាសនៈគណៈបកហ្វុនស៊ិនប៉ិចទទួលបានសម្លេងឆ្នោតចំនួន161ពុំទទួលបានអាសនៈសង្កាត់ចំការសំរងមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន4518ទទួលបានអាសនៈចំនួន7ទទួលបានតំណែងជាប្រធានជាចៅសង្កាត់ជាចៅសង្កាត់រងទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន2995ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាចៅសង្កាត់រងទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន
295ពុំទទួលបានអាសនៈគណៈបកហ្វុនស៊ិនប៉ិចទទួលបានសម្លេងឆ្នោតចំនួន180ពុំទទួលបានអាសនៈសង្កាត់ស្លាកែតមានអាសនៈចំនួន7មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន2085ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាប្រធានជាចៅសង្កាត់និងជាចៅសង្កាត់រងទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1606ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាចៅសង្កាត់រងទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន87ពុំទទួលបានអាសនៈគណៈបកហ្វុនស៊ិនប៉ិចទទួលបានសម្លេងឆ្នោតចំនួន67ពុំទទួលបានអាសនៈសង្កាត់ក្ដុលដូនទាវមានអាសនៈចំនួន7មានគណៈបកនយោបាយចូលរួមចំនួន3គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន2231ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាប្រធានជាចៅសង្កាត់និងជាចៅសង្កាត់រងទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1901ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាចៅសង្កាត់រងទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន235ពុំទទួលបានអាសនៈសង្កាត់អូម៉ាល់មានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន2107ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាប្រធានជាចៅសង្កាត់និងជាចៅសង្កាត់រងទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន2041ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាចៅសង្កាត់រងទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន232ពុំទទួលបានអាសនៈគណៈបកហ្វុនស៊ិនប៉ិចទទួលបានសម្លេងឆ្នោតចំនួន226ពុំទទួលបានអាសនៈសង្កាត់វត្តកោមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន3664ទទួលបានអាសនៈចំនួន6ទទួលបានតំណែងជាប្រធានជាចៅសង្កាត់ជាចៅសង្កាត់រងទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន3231ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាចៅសង្កាត់រងទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន335ពុំទទួលបានអាសនៈគណៈបកហ្វុនស៊ិនប៉ិចទទួលបានសម្លេងឆ្នោតចំនួន234ពុំទទួលបានអាសនៈសង្កាត់អូចាមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន5064ទទួលបានអាសនៈចំនួន7ទទួលបានតំណែងជាប្រធានជាចៅសង្កាត់
និងជាចៅសង្កាត់រងទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន2638ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាចៅសង្កាត់រងទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន210ពុំទទួលបានអាសនៈគណៈបកហ្វុនស៊ិនប៉ិចទទួលបានសម្លេងឆ្នោតចំនួន95ពុំទទួលបានអាសនៈសង្កាត់ស្វាយប៉ោមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកប្រជាជនកម្ពុជាទទួលបាន4091សម្លេងទទួលបានអាសនៈ6ទទួលបានតំណែងជាប្រធានជាចៅសង្កាត់និងជាចៅសង្កាត់រងទី1គណៈបកសង្គ្រោះជាតិទទួលបាន3939សម្លេងទទួលបាន5អាសនៈទទួលតំណែងជាចៅសង្កាត់រងទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន230សម្លេងមិនទទួលបានអាសនៈគណៈបកហ៊ុនស៊ិនប៉ិចទទួលបាន101សម្លេងមិនទទួលបានអាសនៈគណៈបកខ្មែររូបរួមជាតិទទួលបាន47សម្លេងមិនទទួលបានអាសនៈខុំបាវែលមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកប្រជាជនកម្ពុជាទទួលបាន5097សម្លេងទទួលបាន6អាសនៈទទួលតំណែងជាប្រធានជាមិឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន4942សម្លេងទទួលបាន5អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន503សម្លេងមិនទទួលបានអាសនៈគណៈបកខ្មែររូបរួមជាតិទទួលបាន198សម្លេងមិនទទួលបានអាសនៈគណៈបកហ្វុនស៊ិនប៉ិចទទួលបាន182សម្លេងមិនទទួលបានអាសនៈឃុំខ្នាច់រមៀសមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកសង្គ្រោះជាតិទទួលបាន2704សម្លេងទទួលបានអាសនៈ6ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបាន1769សម្លេងទទួលបានអាសនៈ3ទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន132សម្លេងមិនទទួលបានអាសនៈគណៈបកហ្វុនស៊ិនប៉ិចទទួលបាន81សម្លេងមិនទទួលបានអាសនៈគណៈបកអំណាចខ្មែរទទួលបាន48សម្លេងមិនទទួលបានអាសនៈឃុំលវីមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន3គណៈបកប្រជាជនកម្ពុជាទទួលបាន2066សម្លេងទទួលបានអាសនៈ6ទទួលតំណែងជាប្រធានជាមេឃុំនិងជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន1764សម្លេងទទួលបានអាសនៈ5ទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន148សម្លេងមិនទទួលបានអាសនៈឃុំព្រៃខ្ពស់មានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបាន1939សម្លេងទទួលបានអាសនៈចំនួន5
ទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន1471សំឡេងទទួលបានអាសនៈចំនួន4ទទួលតំណែងជាជំទប់ទី2គណៈបកហ៊ុនស៊ីនប៉ិចទទួលបាន133សំឡេងមិនទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន103សំឡេងមិនទទួលបានអាសនៈឃុំអំពិល5ដើមមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបាន2144សំឡេងទទួលអាសនៈបាន5ទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបាន1615សំឡេងទទួលបានអាសនៈ4ទទួលតំណែងជាជំទប់ទី2គណៈបកហ៊ុនស៊ីនប៉ិចទទួលបាន196សំឡេងមិនទទួលបានអាសនៈគណៈបកខ្មែររួមរួមជាតិទទួលបាន124សំឡេងមិនទទួលបានអាសនៈឃុំក្តុលតាហែនមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកប្រជាជនកម្ពុជាទទួលបាន2463សំឡេងទទួលបានអាសនៈ6ទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន1934សំឡេងទទួលបានអាសនៈ5ទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន146សំឡេងមិនទទួលបានអាសនៈគណៈបកហ៊ុនស៊ីនប៉ិចទទួលបាន38សំឡេងមិនទទួលបានអាសនៈគណៈបកខ្មែររួមរួមជាតិទទួលបាន32សំឡេងមិនទទួលបានអាសនៈឃុំបឹង5មានអាសនៈចំនួន7មានគណៈបកនយោបាយចូលរួមចំនួន2គណៈបកសង្គ្រោះជាតិទទួលបាន781សំឡេងទទួលបាន4អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបាន707សំឡេងទទួលបាន3អាសនៈទទួលតំណែងជាជំទប់ទី2ឃុំឃ្លាំងមាសមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន3គណៈបកសង្គ្រោះជាតិទទួលបាន2103សំឡេងទទួលអាសនៈបាន5ទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបាន1597សំឡេងទទួលបានអាសនៈ4ទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន133សំឡេងមិនទទួលបានអាសនៈឃុំព្រែកនរិនមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបាន3279សំឡេងទទួលបាន5អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបាន2897សំឡេងទទួលបាន4អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន249សំឡេងមិនទទួលបានអាសនៈគណៈបកខ្មែររូបរួមជាតិទទួលបាន79សំឡេងមិនទទួលបានអាសនៈឃុំសំរោងក្នុងមានអាសនៈចំនួន9មានគណៈបកនយោបាយចំនួន4គណៈបកសង្គ្រោះជាតិទទួលបាន2971សំឡេងទទួលបាន5អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបាន2370សំឡេងទទួលបាន4អាសនៈទទួលតំណែងជាជំទប់ទី2គ
គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន349សំឡេងមិនទទួលបានអាសនៈគណៈបកខ្មែររួបរមជាតិទទួលបាន90សំឡេងមិនទទួលបានអាសនៈឃុំព្រែកខ្ពបមានអាសនៈចំនួន7មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបាន1921សំឡេងទទួលបាន4អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន1843សំឡេងទទួលបានអាសនៈ3ទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន137សំឡេងមិនទទួលបានអាសនៈគណៈបកខ្មែររួបរមជាតិទទួលបាន47សំឡេងមិនទទួលបានអាសនៈឃុំព្រៃលួងមានអាសនៈចំនួន7មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកសង្គ្រោះជាតិទទួលបាន2212សំឡេងទទួលបានអាសនៈ4ទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបាន1930សំឡេងទទួលបានអាសនៈ3ទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន99សំឡេងមិនទទួលបានអាសនៈគណៈបកហ៊ុនស៊ិនប៉ិចទទួលបាន67សំឡេងមិនទទួលបានអាសនៈគណៈបកខ្មែររួបរមជាតិទទួលបាន42សំឡេងមិនទទួលបានអាសនៈឃុំពីមឯកមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកសង្គ្រោះជាតិទទួលបាន3015សំឡេងទទួលបានអាសនៈ6ទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបាន2634សំឡេងទទួលបាន5អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន478សំឡេងមិនទទួលបានអាសនៈគណៈបកហ្វុនស៊ិនប៉ិចទទួលបាន269សំឡេងមិនទទួលបានអាសនៈគណៈបកខ្មែររួបរមជាតិទទួលបាន108សំឡេងមិនទទួលបានអាសនៈឃុំព្រៃចាស់មានអាសនៈសរុបចំនួន5មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបាន1091សំឡេងទទួលបាន3អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន617សំឡេងទទួលបាន2អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកខ្មែររួបរមជាតិទទួលបាន60សំឡេងមិនទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន60សំឡេងមិនទទួលបានអាសនៈឃុំកោះជីវៀងមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន3គណៈបកសង្គ្រោះជាតិទទួលបាន1376សំឡេងទទួលបាន4អាសនៈទទួលតំណែងជាប្រធាននិងជាមេឃុំគណៈបកប្រជាជនកម្ពុជាទទួលបាន1253សំឡេងទទួលបាន4អាសនៈទទួលតំណែងជាជំទប់ទី1គណៈបកហ៊ុនស៊ិនប៉ិចទទួលបាន384សំឡេងទទួលបានអាសនៈចំនួន1ទទួលតំណែងជាជំទប់ទី2ឃុំមុងមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបាន3331សំឡេងទទួលបានអាសនៈ6ទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបាន2823សំឡេងទទួលបានអាសនៈ5ទទួលតំណែងជាជំទប់ទី2គ
គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន246សំឡេងមិនទទួលបានអាសនៈគណៈបកហ៊ុនស៊ីនប៉ិចទទួលបាន112សំឡេងមិនទទួលបានអាសនៈឃុំគៀមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន3គណៈបកសង្គ្រោះជាតិទទួលបាន3153សំឡេងទទួលបាន6អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបាន2926សំឡេងទទួលបាន5អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន204សំឡេងមិនទទួលបានអាសនៈឃុំព្រៃស្វាយមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន6គណៈបកប្រជាជនកម្ពុជាទទួលបាន2728សំឡេងទទួលបាន6អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន2467សំឡេងទទួលបាន5អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន289សំឡេងមិនទទួលបានអាសនៈគណៈបកហ្វុនស៊ីនប៉ិចទទួលបាន147សំឡេងមិនទទួលបានអាសនៈគណៈបកប្រជាធិបតេយ្យមូលដ្ឋានទទួលបាន128សំឡេងមិនទទួលបានអាសនៈគណៈបកផ្នែករួមរួមជាតិទទួលបាន60សំឡេងមិនទទួលបានអាសនៈឃុំរិស័យក្រាំងមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន3គណៈបកប្រជាជនកម្ពុជាទទួលបាន3363សំឡេងទទួលបាន7អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន2201សំឡេងទទួលបាន4អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធអបិយប្រជាធិបតេយ្យទទួលបាន168សំឡេងមិនទទួលបានអាសនៈឃុំជ្រៃមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកសង្គ្រោះជាតិទទួលបាន2327សំឡេងទទួលបាន5អាសនៈទទួលតំណែងជាប្រធាននិងជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបាន1821សំឡេងទទួលបាន4អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកហ្វុនស៊ីនប៉ិចទទួលបាន187សំឡេងមិនទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន179សំឡេងមិនទទួលបានអាសនៈគណៈបកផ្នែករួមរួមជាតិទទួលបាន72សំឡេងមិនទទួលបានអាសនៈឃុំតាលាស់មានអាសនៈចំនួន7មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបាន2037សំឡេងទទួលបានអាសនៈ4ទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន1368សំឡេងទទួលបាន3អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន137សំឡេងមិនទទួលបានអាសនៈគណៈបកហ្វុនស៊ីនប៉ិចទទួលបាន110សំឡេងមិនទទួលបានអាសនៈឃុំកោះកោះមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកប្រជាជនកម្ពុជាទទួលបាន2077សំឡេងទទួលបានអាសនៈចំនួន5ទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន1827សំឡេងទទួលបានអាសនៈ4ទទួលតំណែងជាជំទប់ទី2
គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន368សំឡេងមិនទទួលបានអាសនៈគណៈបកហ៊ុនស៊ីនប៉ិចទទួលបាន144សំឡេងមិនទទួលបានអាសនៈគណៈបកខ្មែររួមរួមជាតិទទួលបាន46សំឡេងមិនទទួលបានអាសនៈឃុំព្រៃតូចមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកប្រជាជនកម្ពុជាទទួលបាន2115សំឡេងទទួលបាន5អាសនៈទទួលបានតំណែងជាប្រធានជាមិឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន1945សំឡេងទទួលបាន4អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន253សំឡេងមិនទទួលបានអាសនៈគណៈបកហ៊ុនស៊ីនប៉ិចទទួលបាន144សំឡេងមិនទទួលបានអាសនៈគណៈបកខ្មែររួមរួមជាតិទទួលបាន36សំឡេងមិនទទួលបានអាសនៈឃុំរបស់មង្គលមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន3គណៈបកប្រជាជនកម្ពុជាទទួលបាន2785សំឡេងទទួលបាន6អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន2133សំឡេងទទួលបាន5អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន266សំឡេងមិនទទួលបានអាសនៈឃុំស្ដៅមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបាន2216សំឡេងទទួលបាន5អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន1742សំឡេងទទួលបាន4អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន191សំឡេងមិនទទួលបានអាសនៈគណៈបកហ៊ុនស៊ីនប៉ិចទទួលបាន154សំឡេងមិនទទួលបានអាសនៈឃុំអណ្ដើកកោះហែបសំទុះឃុំអណ្ដើកហែបមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបាន1418ទទួលបាន4អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន677សំឡេងទទួលបាន1អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន158សំឡេងមិនទទួលបានអាសនៈគណៈបកអំណាចខ្មែរទទួលបាន79សំឡេងមិនទទួលបានអាសនៈឃុំផ្លូវមាសមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកប្រជាជនកម្ពុជាទទួលបាន1531សំឡេងទទួលបាន3អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន1057សំឡេងទទួលបាន2អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន132សំឡេងមិនទទួលបានអាសនៈគណៈបកហ៊ុនស៊ីនប៉ិចទទួលបាន75សំឡេងមិនទទួលបានអាសនៈគណៈបកអំណាចខ្មែរទទួលបាន58សំឡេងមិនទទួលបានអាសនៈឃុំត្រែងមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបាន2446សំឡេងទទួលបាន5អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន2080សំឡេងទទួលបានអាសនៈ4ទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន289សំឡេងមិនទទួលបានអាសនៈ
គណៈបកហ៊ុនស៊ីនពេជ្រទទួលបាន194សំឡេងមិនទទួលបានអាសនៈឃុំរស្មីសង្ហាមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន3គណៈបកសង្គ្រោះជាតិទទួលបាន1793សំឡេងទទួលបាន5អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបាន1399សំឡេងទទួលបាន4អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធអបីប្រជាធិបតេយ្យទទួលបាន190សំឡេងមិនទទួលបានអាសនៈឃុំអន្លង់វិលមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបាន4026សំឡេងទទួលបាន6អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន3569សំឡេងទទួលបាន5អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន355សំឡេងមិនទទួលបានអាសនៈគណៈបកហ៊ុនស៊ីនពេជ្រទទួលបាន280សំឡេងមិនទទួលបានអាសនៈឃុំនរាមានអាសនៈចំនួន7មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបាន1499សំឡេងទទួលបានអាសនៈ4ទទួលតំណែងជាប្រធាននិងជាមេឃុំគណៈបកសង្គ្រោះជាតិទទួលបាន982សំឡេងទទួលបាន2អាសនៈទទួលតំណែងជាជំទប់ទី1គណៈបកហ៊ុនស៊ីនពេជ្រទទួលបាន387សំឡេងទទួលបានអាសនៈ1ទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន111សំឡេងមិនទទួលបានអាសនៈឃុំតាប៉ុនមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន3គណៈបកប្រជាជនកម្ពុជាទទួលបាន2911សំឡេងទទួលបានអាសនៈ5ទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន2076សំឡេងទទួលបានអាសនៈ4ទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន475សំឡេងមិនទទួលបានអាសនៈឃុំរកាមានអាសនៈចំនួន7មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបាន1742សំឡេងទទួលបាន4អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន1378សំឡេងទទួលបាន3អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន406សំឡេងមិនទទួលបានអាសនៈគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យទទួលបាន80សំឡេងមិនទទួលបានអាសនៈឃុំកំពង់ព្រះមានអាសនៈចំនួន7មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបាន2010សំឡេងទទួលបាន4អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបាន1575សំឡេងទទួលបាន3អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន263សំឡេងមិនទទួលបានអាសនៈគណៈបកខ្មែររួមរួមជាតិទទួលបាន177សំឡេងមិនទទួលបានអាសនៈឃុំកំពង់ព្រៀងមានអាសនៈចំនួន7មានគណៈបកនយោបាយចូលរួមចំនួន6គណៈបកសង្គ្រោះជាតិទទួលបាន2049សំឡេងទទួលអាសនៈបាន4ទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបាន1915សំឡេងទទួលបាន3អាសនៈទទួលតំណែងជា
ជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន211សំឡេងមិនទទួលបានអាសនៈគណៈបកខ្មែររួបរวมជាតិទទួលបាន84សំឡេងមិនទទួលបានអាសនៈគណៈបកហ្វុនស៊ីនប៉ិចទទួលបាន57សំឡេងមិនទទួលបានអាសនៈគណៈបកអំណាចខ្មែរទទួលបាន41សំឡេងមិនទទួលបានអាសនៈឃុំរាំងកេសីមានអាសនៈចំនួន7មានគណៈបកនយោបាយចូលរួមចំនួន3គណៈបកប្រជាជនកម្ពុជាទទួលបាន2003សំឡេងទទួលបាន4អាសនៈទទួលតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបាន1442សំឡេងទទួលបាន3អាសនៈទទួលតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន196សំឡេងមិនទទួលបានអាសនៈឃុំអូដំបង1មានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបានសំឡេងឆ្នោតចំនួន3537ទទួលបានអាសនៈចំនួន6ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសំឡេងឆ្នោតចំនួន2700ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសំឡេងឆ្នោតចំនួន385ពុំទទួលបានអាសនៈគណៈបកខ្មែររួបរวมជាតិទទួលបានសំឡេងឆ្នោតចំនួន144ពុំទទួលបានអាសនៈឃុំអូដំបង2មានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបានសំឡេងឆ្នោតចំនួន2889ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសំឡេងឆ្នោតចំនួន2506ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសំឡេងឆ្នោតចំនួន478ពុំទទួលបានអាសនៈគណៈបកហ្វុនស៊ីនប៉ិចទទួលបានសំឡេងឆ្នោតចំនួន139ពុំទទួលបានអាសនៈឃុំវត្តតាមឹមមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកសង្គ្រោះជាតិទទួលបានសំឡេងឆ្នោតចំនួន3877ទទួលបានអាសនៈចំនួន7ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសំឡេងឆ្នោតចំនួន2718ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសំឡេងឆ្នោតចំនួន287ពុំទទួលបានអាសនៈគណៈបកហ្វុនស៊ីនប៉ិចទទួលបានសំឡេងឆ្នោតចំនួន183ពុំទទួលបានអាសនៈគណៈបកខ្មែររួបរวมជាតិទទួលបានសំឡេងឆ្នោតចំនួន105ពុំទទួលបានអាសនៈឃុំសុងមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន2គណៈបកប្រជាជនកម្ពុជាទទួលបានសំឡេងឆ្នោតចំនួន1997ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសំឡេងឆ្នោតចំនួន1199ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជា
ជំទប់ទី2ឃុំមានជ័យមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1042ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន816ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកអំណាចខ្មែរទទួលបានសម្លេងឆ្នោតចំនួន83ទទួលបានអាសនៈពុំទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន62ពុំទទួលបានអាសនៈឃុំសំឡូតមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន3គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1600ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1484ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកហ៊ុនស៊ីមពេជ្រទទួលបានសម្លេងឆ្នោតចំនួន121ពុំទទួលបានអាសនៈឃុំកំពង់លពៅមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន3គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1755ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1385ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកហ៊ុនស៊ីមពេជ្រទទួលបានសម្លេងឆ្នោតចំនួន64ពុំទទួលបានអាសនៈឃុំអូសំរិលមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងចំនួនសម្លេងឆ្នោតចំនួន1221ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1151ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកហ្វុនស៊ីមពេជ្រទទួលបានសម្លេងឆ្នោតចំនួន101ពុំទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន91ពុំទទួលបានអាសនៈឃុំតាតោកមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1078ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន345ទទួលបានអាសនៈចំនួន1ទទួលបានតំណែងជាជំទប់ទី2គណៈបកហ៊ុនស៊ីមពេជ្រទទួលបានសម្លេងឆ្នោតចំនួន79ទទួលពុំទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ
ទទួលបានសម្លេងឆ្នោតចំនួន72ពុំទទួលបានអាសនៈឃុំតាសាញមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន3គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន2317ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1626ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន211ពុំទទួលបានអាសនៈឃុំអង្គរបានមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន527ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន312ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកភុនស៊ីមពេចទទួលបានសម្លេងឆ្នោតចំនួន45ពុំទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន25ពុំទទួលបានអាសនៈឃុំសេរីមានជ័យមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1838ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1530ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកហ្វុនស៊ីមពេចទទួលបានសម្លេងឆ្នោតចំនួន101ពុំទទួលបានអាសនៈគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន93ពុំទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន85ពុំទទួលបានអាសនៈឃុំសន្តិភាពមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន2747ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1716ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន207ពុំទទួលបានអាសនៈគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន37ពុំទទួលបានអាសនៈឃុំតាស្ដាមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1084ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន961ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គ
ណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន55ពុំទទួលបានអាសនៈគណៈបកហ៊ុនស៊ីមពេចទទួលបានសម្លេងឆ្នោតចំនួន48ពុំទទួលបានអាសនៈគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន25ពុំទទួលបានអាសនៈឃុំសំពៅលូនមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន490ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន302ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន31ពុំទទួលបានអាសនៈគណៈបកហ៊ុនស៊ីមពេចទទួលបានសម្លេងឆ្នោតចំនួន30ពុំទទួលបានអាសនៈគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន8ពុំទទួលបានអាសនៈឃុំជ្រៃម៉ាឃុំជ្រៃសីមាមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1083ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន960ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកហ៊ុនស៊ីមពេចទទួលបានសម្លេងឆ្នោតចំនួន69ពុំទទួលបានអាសនៈគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន49ពុំទទួលបានអាសនៈឃុំភ្នំព្រឹកមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន3គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1070ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន918ទទួលបានអាសនៈ2ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន83ពុំទទួលបានអាសនៈឃុំបារាំងធ្លាក់មានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1568ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1255ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន186ពុំទទួលបានអាសនៈគណៈបកហ៊ុនស៊ីមពេចទទួលបានសម្លេងឆ្នោតចំនួន108ពុំទទួលបានអាសនៈ
ឃុំអូររំដួលមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1121ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន965ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកហ៊ុនស៊ីមពេចទទួលបានសម្លេងឆ្នោតចំនួន57ពុំទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន36ពុំទទួលបានអាសនៈឃុំពេជ្រចិន្តាមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន2គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន2750ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន2426ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាជំទប់ទី2ឃុំបួរមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន2618ទទួលបានអាសនៈចំនួន6ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន2570ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាជំទប់ទី2គណៈបកហ៊ុនស៊ីមពេជ្រទទួលបានសម្លេងឆ្នោតចំនួន192ពុំទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន178ពុំទទួលបានអាសនៈឃុំកំរៀងមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1475ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1291ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន102ពុំទទួលបានអាសនៈគណៈបកហ៊ុនស៊ីមពេជ្រទទួលបានសម្លេងឆ្នោតចំនួន47ពុំទទួលបានអាសនៈឃុំអូដាមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1568ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1374ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន88ពុំទទួលបានអាសនៈគណៈបកហ៊ុនស៊ីមពេជ្រទទួលបានសម្លេងឆ្នោតចំនួន74ពុំទទួលបានអាសនៈឃុំបឹងរាំងមានអាសនៈចំនួន7មានគណៈបកនយោបាយចូលរួមចំនួន4
គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន3790ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន2646ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាជំទប់ទី2គណៈបកហ៊ុនស៊ីមពេចទទួលបានសម្លេងឆ្នោតចំនួន227ពុំទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន129ពុំទទួលបានអាសនៈឃុំត្រាងមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1475ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1091ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកហ៊ុនស៊ីមពេជ្រទទួលបានសម្លេងឆ្នោតចំនួន142ពុំទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន131ពុំទទួលបានអាសនៈឃុំតាសែនមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1550ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន773ទទួលបានអាសនៈចំនួន1ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន91ពុំទទួលបានអាសនៈគណៈបកហ៊ុនស៊ីមពេជ្រទទួលបានសម្លេងឆ្នោតចំនួន44ពុំទទួលបានអាសនៈឃុំតាក្រៃមានអាសនៈចំនួន7មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1979ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1555ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាជំទប់ទី2គណៈបកហ៊ុនស៊ីមពេជ្រទទួលបានសម្លេងឆ្នោតចំនួន203ពុំទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន129ពុំទទួលបានអាសនៈគណៈបកខ្មែររួបរមជាតិទទួលបានសម្លេងឆ្នោតចំនួន26ពុំទទួលបានអាសនៈឃុំប្រែកជីកមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1647ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1512ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន
151ពុំទទួលបានអាសនៈគណៈបកផ្នែករួមរួមជាតិទទួលបានសម្លេងឆ្នោតចំនួន126ពុំទទួលបានអាសនៈគណៈបកហ៊ុនស៊ីមពេជ្រទទួលបានសម្លេងឆ្នោតចំនួន98ពុំទទួលបានអាសនៈឃុំព្រៃត្រឡាចមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1526ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាប្រធាននិងជាមេឃុំគណៈបកសង្គ្រោះជាតិទទួលបានសម្លេងចំនួន1069ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាជំទប់ទី1គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន272ទទួលបានអាសនៈចំនួន1ទទួលបានតំណែងជាជំទប់ទី2គណៈបកហ៊ុនស៊ីមពេជ្រទទួលបានសម្លេងឆ្នោតចំនួន96ពុំទទួលបានអាសនៈគណៈបកខ្មែររួបរួមជាតិទទួលបានសម្លេងឆ្នោតចំនួន23ពុំទទួលបានអាសនៈឃុំបាសាក់មានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1494ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1352ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន193ពុំទទួលបានអាសនៈគណៈបកខ្មែររួបរួមជាតិទទួលបានសម្លេងឆ្នោតចំនួន45ពុំទទួលបានអាសនៈឃុំមុខរាមានអាសនៈចំនួន9មានគណៈបកនយោបាយចូលរួមចំនួន4គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1682ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1193ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាជំទប់ទី2គណៈបកហ៊ុនស៊ីមពេជ្រទទួលបានសម្លេងឆ្នោតចំនួន86ពុំទទួលបានអាសនៈគណៈបកខ្មែររួបរួមជាតិទទួលបានសម្លេងឆ្នោតចំនួន63ពុំទទួលបានអាសនៈឃុំស្តុកប្រវត្តិមានអាសនៈចំនួន11មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន2487ទទួលបានអាសនៈចំនួន6ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន2079ទទួលបានអាសនៈចំនួន5ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន233ពុំទទួលបានអាសនៈ
គណៈបកភុនស៊ីមពេជ្រទទួលបានសម្លេងឆ្នោតចំនួន203ពុំទទួលបានអាសនៈគណៈបកខ្មែររួបរวมជាតិទទួលបានសម្លេងឆ្នោតចំនួន89ពុំទទួលបានអាសនៈឃុំថបដីមានអាសនៈចំនួន7មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1650ទទួលបានអាសនៈចំនួន4ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1604ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន256ពុំទទួលបានអាសនៈគណៈបកហ៊ុនស៊ីងពេជ្រទទួលបានសម្លេងឆ្នោតចំនួន221ពុំទទួលបានអាសនៈគណៈបកខ្មែររួបរวมជាតិទទួលបានសម្លេងឆ្នោតចំនួន35ពុំទទួលបានអាសនៈឃុំឆ្នាលមន់មានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1078ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន840ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកហ៊ុនស៊ីងពេជ្រទទួលបានសម្លេងឆ្នោតចំនួន73ពុំទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន69ពុំទទួលបានអាសនៈគណៈបកខ្មែររួបរวมជាតិទទួលបានសម្លេងឆ្នោតចំនួន20ពុំទទួលបានអាសនៈឃុំដូនបាមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន1096ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន1083ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកហ៊ុនស៊ីងពេជ្រទទួលបានសម្លេងឆ្នោតចំនួន165ពុំទទួលបានអាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន138ពុំទទួលបានអាសនៈគណៈបកខ្មែររួបរวมជាតិទទួលបានសម្លេងឆ្នោតចំនួន28ពុំទទួលបានអាសនៈឃុំហប់មានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន831ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន453ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន49ពុំទទួលបានអាសនៈគណៈបកហ៊ុនស៊ីងពេជ្រទ
ទទួលបានសម្លេងឆ្នោតចំនួន17ពុំទទួលបានអាសនៈគណៈបកផ្នែករួបរួមជាតិទទួលបានសម្លេងឆ្នោតចំនួន16ពុំទទួលបានអាសនៈឃុំកោះក្រឡមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន809ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន766ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន95ពុំទទួលបានអាសនៈគណៈបកភុនស៊ីមផិចទទួលបានសម្លេងឆ្នោតចំនួន29ពុំទទួលបានអាសនៈគណៈបកខ្មែររួបរួមជាតិទទួលបានសម្លេងឆ្នោតចំនួន17ពុំទទួលបានអាសនៈឃុំព្រះផុសមានអាសនៈចំនួន5មានគណៈបកនយោបាយចូលរួមចំនួន5គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតចំនួន630ទទួលបានអាសនៈចំនួន3ទទួលបានតំណែងជាប្រធានជាមេឃុំនិងជាជំទប់ទី1គណៈបកសង្គ្រោះជាតិទទួលបានសម្លេងឆ្នោតចំនួន533ទទួលបានអាសនៈចំនួន2ទទួលបានតំណែងជាជំទប់ទី2គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានសម្លេងឆ្នោតចំនួន135ពុំទទួលបានអាសនៈគណៈបកហ្វុនស៊ីមពេជ្រទទួលបានសម្លេងឆ្នោតចំនួន43ពុំទទួលបានអាសនៈគណៈបកខ្មែររួបរួមជាតិទទួលបានសម្លេងឆ្នោតចំនួន26ពុំទទួលបានអាសនៈលទ្ធផលផ្លូវការសរុបនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017សម្រាប់ខេត្តបាត់ដំបងគណៈបកនយោបាយចូលរួមចំនួន9គណៈបកគណៈបកសង្គ្រោះជាតិទទួលបាន207669សំឡេងទទួលបានអាសនៈលទ្ធផលផ្លូវការសរុបនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017សម្រាប់ខេត្តបាត់ដំបងមានគណៈបកនយោបាយចូលរួមសរុបចំនួន9គណៈបកគណៈបកសង្គ្រោះជាតិទទួលបាន207669សំឡេងទទួលបាន399អាសនៈទទួលតំណែងជាមេឃុំឬចៅសង្កាត់ចំនួន49ទទួលតំណែងជាជំទប់ទី1ឬចៅសង្កាត់រងទី1ចំនួន49ទទួលតំណែងជាជំទប់ទី2ឬចៅសង្កាត់រងទី2ចំនួន51គណៈបកប្រជាជនកម្ពុជាទទួលបាន207428សំឡេងទទួលបាន411អាសនៈទទួលតំណែងជាមេឃុំឬចៅសង្កាត់
ចំនួន53ទទួលតំណែងជាជំទប់ទី1ឬចៅសង្កាត់រងទី1ចំនួន53ទទួលតំណែងជាជំទប់ទី2ឬចៅសង្កាត់រងទី2ចំនួន47គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន18983សំឡេងទទួលបាន1អាសនៈទទួលតំណែងជាជំទប់ទី2ឬចៅសង្កាត់រងទី2 1គណៈបកហ៊ុនស៊ីនពេជ្រទទួលបាន10659សំឡេងទទួលបាន3អាសនៈទទួលតំណែងជាជំទប់ទី2ឬចៅសង្កាត់រងទី2ចំនួន3គណៈបកខ្មែររួមរួមជាតិទទួលបាន2594សំឡេងមិនទទួលបានអាសនៈគណៈបកអំណាចខ្មែរទទួលបាន357សំឡេងមិនទទួលបានអាសនៈគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យទទួលបាន292សំឡេងមិនទទួលបានអាសនៈគណៈបកប្រជាធិបតេយ្យមូលដ្ឋានទទួលបាន172សំឡេងមិនទទួលបានអាសនៈគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យទទួលបាន24សំឡេងមិនទទួលបានអាសនៈ